សួស្តីពុកម៉ែបងប្អូនរបស់គ្នាថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយដំរោចឆ្នាំខ្មែរថាវខឹមត្រូវនៅថ្ងៃអាទិត្យទី15អាទី12ខែ5យូនីលេខការយើងខ្ញុំមានពេលខ្ពស់ល្អគួរសមអាចនឹងពុកម៉ែបងប្អូនទទួលយកលេងបានភាគរយរបស់វាក្នុងមួយអាទិត្យអាចចូលចាប់ពី3 4ទៅដល់5ដងដែរក៏ប៉ុន្តែក៏អាចខុសមួយដងនិង2ដងដែរមិនហ៊ានសន្យាជាមួយពុកម៉ែបងប្អូនថាលេខខាងយើងខ្ញុំត្រូវជារៀងរាល់ថ្ងៃនោះទេបាទពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាលេខខាងយើងខ្ញុំមានភាគរយខ្ពស់យ៉ាងណានោះចូលតាមដានវីដេអូខាងយើងខ្ញុំឲ្យបានមួយអាទិត្យទៅកន្លះខែសិនទើបដឹងថាលេខខាងយើងខ្ញុំមានភាគរយខ្ពស់យ៉ាងណានោះហើយតើឥឡូវយើងចូលមើលតើនៅថ្ងៃអាទិត្យទី12ខែ5យូនីតើមានខ្ទង់អ្វីខ្លះឥឡូវយើងចូលមើលខ្ទង់ទី1របស់វាគឺមានខ្ទង់6និងខ្ទង់ទី2របស់វាគឺមានខ្ទង់5និងខ្ទង់ទី3របស់វាគឺមានខ្ទង់3និងខ្ទង់ទី4របស់វាគឺមានខ្ទង់ហើយនេះគឺជាលេខខ្ទង់ទាំង4ខ្ទង់ដែលមានព្រឹកខ្ពស់ដែលត្រូវចេញនៅថ្ងៃអាទិត្យទី12ខែ5យូនីឥឡូវលេខខ្ទង់យើងរកឃើញហើយនៅឡើយលេខគ្រាប់របស់វាក្នុងមួយខ្ទង់មានលេខគ្រាប់4គ្រាប់នោះតើមានលេខគ្រាប់អ្វីខ្លះតើឥឡូវយើងចូលមើលលេខគ្រាប់ទី1របស់ខ្ទង់6លេខគ្រាប់ទី1របស់វាគឺមានលេខ6គត់និងលេខគ្រាប់ទី2គឺមានលេខ61នឹងលេខគ្រាប់ទី3គឺមានលេខ65និងលេខគ្រាប់ទី4គឺមានលេខ657នេះគឺខ្ទង់ទី1បើពុកម៉ែបងប្អូនមានចម្ងល់អ្វីឬក៏ចង់ដឹងពីព័ត៌មានអ្វីបន្ថែមអាចទំនាក់ទំនងមកខាងយើងខ្ញុំបានតាមសារិយាលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះស្រាប់ហើយឥឡូវយើងចូលមកដល់ខ្ទង់ទី2គឺខ្ទង់5លេខគ្រាប់ទី1របស់វាគឺមានលេខ5គត់និងលេខគ្រាប់ទី2គឺមានលេខ53និងលេខគ្រាប់ទី3គឺមានលេខ54និងលេខគ្រាប់ទី4គឺមានលេខ551នេះគឺខ្ទង់ទី2បាទពុកម៉ែបងប្អូនគិតថាខាងតម្រុយឆ្នោតខ្មែរថាវខឹមខាងយើងខ្ញុំចេញលេខទៅមានភារកិច្ចខ្ពស់ល្អគួរសមអាចនឹងពុកម៉ែបងប្អូនទទួលយកលេងបាននោះសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe និងចុចសញ្ញារូបកណ្ដឹងរួចចុចមេដៃអ្នកមួយដើម្បីនឹងបានវីដេអូថ្មីៗមើលជារៀងរាល់ថ្ងៃទុកជាការលើកទឹកចិត្តដល់ខាងយើងខ្ញុំដែលខិតខំប្រឹងប្រែងធ្វើវីដេអូចិញ្ចែកជូនដល់ពុកម៉ែបងប្អូនឥឡូវយើងចូលមកដល់ខ្ទង់ទី3គឺខ្ទង់3លេខគ្រាប់ទី1របស់វាគឺមានលេខ32និងលេខគ្រាប់ទី2របស់វាគឺមានលេខ35និងលេខគ្រាប់ទី3គឺមានលេខ351និងលេខគ្រាប់ទី4គឺមានលេខ353នេះគឺខ្ទង់ទី3បាទពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាតើនៅថ្ងៃអាទិត្យទី12ខែ5នេះតើខ្ទង់មួយណានិងលេខគ្រាប់មួយណាវារត់ទៅចេញនៅក្នុងម៉ោងណានោះពុកម៉ែបងប្អូនអាចទំនាក់ទំនងមកខាងយើងខ្ញុំបានតាមសារិយាលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះស្រាប់ហើយ
ហើយខាងយើងខ្ញុំចាប់ទទួលលេខទូរស័ព្ទពីពុកម៉ែបងប្អូនចាប់ពីម៉ោង7ព្រឹករហូតទៅដល់ម៉ោង4រសៀលនៅខាងយើងខ្ញុំផ្អាកទទួលលេខទូរស័ព្ទហើយពីព្រោះដល់ម៉ោងសម្រាប់ពីការងារខាងយើងខ្ញុំឥឡូវយើងចូលមកដល់ខ្ទង់ទី4គឺខ្ទង់20លេខគ្រាប់ទី1របស់វាគឺមានលេខ23និងលេខគ្រាប់ទី2គឺមានលេខ25និងលេខគ្រាប់ទី3គឺមានលេខ251និងលេខគ្រាប់ទី4គឺមានលេខ254នេះគឺខ្ទង់ទី4តម្រុយឆ្នាំខ្មែរថាវខីមខាងយើងខ្ញុំមានការរៀបចំចេញចែកជូនឲ្យពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃនេះគឺខាងយើងខ្ញុំមានការរៀបចំចេញលេខក្នុងមួយថ្ងៃមានលេខខ្ទង់4ខ្ទង់និងក្នុងមួយខ្ទង់មានលេខគ្រាប់4គ្រាប់សម្រាប់ដាក់ចេញចែកជូនឲ្យពុកម៉ែបងប្អូនជ្រើសរើសយកទៅផ្សងសំណាងក៏ប៉ុន្តែពុកម៉ែបងប្អូនឃើញមានលេខខ្ទង់ដល់ទៅ4ខ្ទង់និងលេខគ្រាប់ដល់ទៅ16គ្រាប់ពុកម៉ែបងប្អូនពិតជាមិនដឹងថាគួរជ្រើសរើសយកខ្ទង់មួយណានិងលេខគ្រាប់មួយណាដែលមានព្រឹកខ្ពស់ដែលត្រូវចេញនៅក្នុងថ្ងៃនេះទេបើពុកម៉ែបងប្អូនចង់ដឹងពីខ្ទង់ដែលមានព្រឹកខ្ពស់និងលេខគ្រាប់មានព្រឹកខ្ពស់ដែលត្រូវចេញជារៀងរាល់ថ្ងៃនោះពុកម៉ែបងប្អូនអាចទំនាក់ទំនងមកខាងយើងខ្ញុំបានតាមសារយៈលេខទូរស័ព្ទអាចចូលតាម Telegram ខាងយើងខ្ញុំបានលេខ Telegram ខាងយើងខ្ញុំគឺលេខនៅខាងក្រោមវីដេអូនោះស្រាប់ហើយឥឡូវនៅថ្ងៃអាទិត្យទី12ខែ5នេះខាងយើងខ្ញុំក៏មានការរៀបចំមាន3លេខ4គ្រាប់សម្រាប់ដាក់ចេញចែកជូនឲ្យពុកម៉ែបងប្អូនជ្រើសរើសយកទៅផ្សងសំណាងផងដែរឥឡូវយើងចូលមើលលេខគ្រាប់ទី1របស់វាគឺមានលេខ137និងលេខគ្រាប់ទី2គឺ573និងលេខគ្រាប់ទី3គឺ490និងលេខគ្រាប់ទី4គឺ2 16នេះគឺជាតម្រុយឆ្នាំខ្មែរថាវខីមសម្រាប់ថ្ងៃអាទិត្យទី12ខែ5នេះហើយជាចុងបញ្ចប់នេះខាងយើងខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនរបស់គ្នាដែលតែងតែគាំទ្រមកលើតម្រុយឆ្នាំខ្មែរថាវខីមខាងយើងខ្ញុំហើយខាងយើងខ្ញុំក៏សូមជូនពរដល់ពុកម៉ែបងប្អូនរបស់គ្នាឲ្យបានសេចក្តីសុខសេចក្តីសប្បាយគ្រប់ក្រុមគ្រួសារសូមអរគុណ